OK សួស្តីអ្នកទាំងអស់គ្នាត្រឡប់មកវិញជាមួយនឹងការសង្ខេបសាច់រឿងបែនរបស់យើងជាបន្តហើយមុននឹងចូលទៅដល់វីដេអូខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាជួយចុច like subscribe ម្នាក់មួយផងបាទនិងបើកសញ្ញារូបកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេពីខ្ញុំបាទកន្លះខែម្ដងតោះកុំឲ្យខាតពេលយូរចូលទៅកាន់សាច់រឿងរបស់យើង នឹងហើយសាច់រឿងរបស់យើងគឺចាប់ផ្ដើមឡើងមកជាមួយនឹងគ្រួសារ Tennyson ទាំង3កំពុងតែជិះឡាន Rustbucket នៅលើផ្លូវ highway នៅឯតំបន់វាលខ្សាច់មួយដ៏ធំល្វឹងល្វើយហើយជួនជាពេលហ្នឹង Ben នឹងកំពុងតែអាចនៅក្នុងបន្ទប់ទឹកពេលដែលគេចាក់ទឹកគឺថាបុគ្គលនឹងអត់ហូរនោះទេតោះតែលោកតាមកជាមួយនឹង Gwen ចុចកុងតាក់2 3ចឹងទៅទើប Ben នឹងចាក់ទឹកទៅវាហូរហើយពេល Ben ចេញមកក្រៅគេក៏បាននិយាយថាមិនដឹងជាឡានស្អីនោះទេអាចធ្វើដំណើរ300ម៉ៃក្នុង1ម៉ោងបានក៏ប៉ុន្តែគ្រាន់តែចូលបន្ទប់ទឹកនេះវាធានាដល់កពេលហ្នឹងលោកតាមកក៏តបទៅវិញថាណែកុំនិយាយចឹងឡាននេះមានចរិតលក្ខណៈរបស់វាត្រឹមត្រូវណាភ្លាមនឹងដែរក៏មានឡាន OV មួយយ៉ាងទំនើបបានវ៉ាឡានពួកគេទៅមុខនិងមានឡាន3គ្រឿងផ្សេងទៀតបានបើកមកពីក្រោយផងដែរដែលពួកឡាន3ខាងក្រោយហ្នឹងគឺជាឡានរបស់ពួកក្រុមចៅលើដងផ្លូវដែលមានមេដឹកនាំរបស់គេមានឈ្មោះថាបារ៉ុនដែលនៅពេលហ្នឹងអាប៉េបារ៉ុនហ្នឹងក៏និយាយដាក់មេក្រូឲ្យឡានលោកតាម៉ាក់ហ្នឹងបើកជាក៏ព្រោះតែពួកគេហ្នឹងចង់ទៅប្លន់ឡាន OV ទំនើបនៅខាងមុខហើយពួកវាហ្នឹងក៏បានបុកគូឡានរបស់លោកតាម៉ាក់ធ្វើឲ្យពួកគេហ្នឹងប៊ីធ្លាក់ផ្លូវជំរាបភ្នំទៀតផងបន្ទាប់មកបែននៅពេលដែលឃើញអាពួកហ្នឹងបើកឡានឆ្លើចឹងគេក៏ចង់ប្រែមកជា accelerate ទៅបដាអាពួកហ្នឹងម្ដងក៏ប៉ុន្តែគេថា Omnitrix ធ្វើស៊ីគេទៀតហើយនៅពេលដែលប្រែបែរទៅជាចេញរៀបចោទៅវិញហើយនៅតំបន់វាខ្សាច់អញ្ចឹងរត់តែទឹកមកតំណក់គ្មានផងប្រែក្លាយជារៀបចោធ្វើស្អីចេញតែយ៉ាងណាក៏មិនថ្មីនោះដែរលោកតាម៉ាក៏បានបន្ថែមល្បឿនឡាន Rustbucket បើកដេញតាមជួនជាពេលហ្នឹងផងដែរឃើញថាឡានអាពួកចៅ3នាក់នេះវិញកំពុងតែបើកតាមឡាន OV មួយហ្នឹងកំពុងតែត្រៀមក្នុងការកាក់ប្លន់ផងដែរដោយនៅពេលហ្នឹងឃើញថាអាប៉ែបារ៉ុនដែលជាមេគេហ្នឹងបង្ហោះឡានរបស់គេហ្នឹងទៅកាក់ពីមុខតែម្ដងហើយភ្លាមហ្នឹងដែរឡានរបស់លោកតាម៉ានេះវិញលឿនដូចជាមីស៊ីលបើកវ៉ាពួក3 4ខាងក្រោយហ្នឹងមកទឹមឡានអាប៉ែបារ៉ុនហើយក៏ធ្វើការកាច់ពីឡានអាប៉ែបារ៉ុនហ្នឹងឲ្យធ្លាក់ផ្លូវតែម្ដងក្រោយមកឡានរបស់ម្នាក់ស្រីជាមួយនឹងអាប៉ែថ្មីក្រហប់ហ្នឹងក៏បានបើកមកគៀបឡានរបស់លោកតាម៉ាហើយភ្លាមភ្លាមរៀបចក៏បានចេញពីឡាន Rustbucket ចូលមកខាំគ្រឿងម៉ាស៊ីនរបស់ឡានអាប៉ែក្រហប់ថ្មីហើយចំណែកលោកតាម៉ានេះវិញក៏បានវាយបកទៅលើម្នាក់ស្រីនឹងវិញផងដែរដោយបានបញ្ជាក់អគ្គិសនីចេញពីកង់ឡានរបស់គាត់អីចឹងទៅទៅឆក់ឡានរបស់ប៉ែនោះឡើងត្រេតត្រេតពេញហ្នឹងហើយចំណែកបែននេះវិញក៏ត្រូវបានអាប៉ែក្រហប់ថ្មីហ្នឹងបើកឡើងលឿនជន់ហ្វ្រាំងធ្វើគេហ្នឹងប្លង់ទៅទុំលើឡាន OV ទំនើបនោះអីចឹងទៅហើយចំណែកកវ៉ែនក៏បានប្រើវេទមន្តរបស់នាងបញ្ចេញខ្យល់គួចវាប្រហាទៅលើពួកអាចៅហ្នឹងឡើងកប់ខ្សាច់ហើយពួកអាចៅទាំង3នាក់ហ្នឹងនៅពេលដែលពួកគេងើបមកវិញអាប៉ែបារ៉ុនហ្នឹងក៏លែងមានគម្រោងចង់ទៅប្លន់ OV ទំនើបហ្នឹងទៀតអីគឺចង់បានឡានរបស់លោកតាម៉ាក់វិញហើយចំណែកលោកតាម៉ាក់ជាមួយនឹងកវ៉ែនក៏បានបើកឡានមកជួបជាមួយនឹងអាឡាន OV ទំនើបហ្នឹងដែលម្ចាស់របស់គេមានឈ្មោះថា Lauren កំពុងតែឈប់ឡានហើយគេជួយក៏ព្រោះតែគាត់បានឃើញសត្វចម្លែកនៅក្នុងកន្លែងមុជទឹករបស់គាត់ក៏ប៉ុន្តែនៅពេលដែលពួកគេដើរចូលមកមើលហ្នឹងគឺថាអត់ឃើញសត្វចម្លែកអីនោះទេឃើញតែបែនកំពុងតែដេកត្រាំទឹកយ៉ាងត្រជាក់ចិត្តតែម្ដងហើយបន្តមកនិយាយថាឡានអាប៉ែនេះគឺថាទំនើបខ្លាំងមែនទែនបើតាមតែគេរៀបរាប់ហ្នឹងមានតាំងពី Wi-Fi ទូទស្សន៍ទំនើបប្រព័ន្ធ satellite ណាណីអូឡើងមកកណោហើយពេលហ្នឹងដែរអាប៉ែ Lauren ហ្នឹងក៏ចង់អញ្ជើញពួកគេញ៉ាំបាយទុកជាការអរគុណអញ្ចឹងតែលោកតាម៉ាក៏ថាខ្ញុំគ្រាន់តែចង់ត្រូវការកន្លែងជួសជុលឡានតែប៉ុណ្ណោះដោយសារតែឡានលោកតាម៉ាហ្នឹងគឺថាឡើងហុយផ្សែងហើយហើយក្រោយមកយើងក៏បានឃើញពួកគេហ្នឹងមកញ៉ាំអាហារនៅកន្លែង buffet មួយកន្លែងនិងបានជួបកញ្ញារត់តុចាស់ម្នាក់ដែលនាងបាននិយាយថាអាពួកចៅ road crew ហ្នឹងតែងតែប្លន់ធ្វើបាបមនុស្សមិនដឹងអីជីនៅលើផ្លូវហ្នឹងហើយពួកវាមានគ្នា3នាក់ហ្នឹងម្នាក់មេគេមានឈ្មោះថា Baron Highway ហើយម្នាក់ស្រីហ្នឹងមានឈ្មោះថា Turbine ចំណែកអាប៉ែកហូបថ្មីនោះមានឈ្មោះថា Road Rage ហើយនាងក៏បន្តទៀតថាបើសិនជាផ្លូវ Highway គ្រោងនឹងធ្វើនៅទីនេះចាប់បើកដំណើរការនោះប្រកាសណាអាពួកហ្នឹងប្រកាសជាធ្វើអីលែងកើតហើយហើយក្រោយមកលោកតាម៉ាក៏មកជួសជុលឡានរបស់គាត់នៅពេលហ្នឹង Road Crew ហ្នឹងក៏ខ្លំមើលពួកគេផងដែរហើយបែរនៅពេលហ្នឹងកំពុងតែលូថាជឿពួរដោយសារតែមិញហ្នឹងស៊ីច្រើនណោះហើយភ្លាមហ្នឹងបែរហ្នឹងក៏ចង់ទៅយកតកយកមកស្អំពួរអញ្ចឹងទៅតែក៏បែរនឹងតាម៉ាខាត់អត់តនោះទេគេក៏បានបើកទូខាងលើហ្នឹងមកក៏បានធ្វើឲ្យតកផ្លោងចេញបុកគេឡើងខាងក្រោយហើយចំណែកកន្លែងលាងកញ្ចក់នៅខាងមុខហ្នឹងក៏បាញ់ចេញទឹកដាក់កវែនទៀតហើយភ្លាមភ្លាមហ្នឹងដែរពួក Road Crew ហ្នឹងក៏ជិះឡានចូលមកវាប្រហារដោយនៅពេលហ្នឹងដែរយប៉ែ Turbine ហ្នឹងក៏ចូលមកវាប្រហារជាមួយនឹងលោកតាម៉ាហើយអាប៉ែ Baron ហ្នឹងក៏ឆ្លៀតឱកាសចូលទៅបើកឡាន Rustbucket ហើយបែរនៅពេលដែលឃើញគេលួចឡាន Rustbucket គេក៏ទាញ Omnitrix ប្រែមកជា Up Top ហើយគេក៏បានលេបកំប៉ុងប្រេង2 3បាញ់បន្លាស់ទៅកាន់ពួកចៅក៏ប៉ុន្តែបាញ់អត់ត្រូវនោះទេនឹងត្រូវបានអាប៉ែ Road Rage នោះគប់ច្រវាក់ចងជាប់ជិះឡានអូអាប៉ែ Ben នេះឡើងសឹកគូរហើយហើយ Ben ហ្នឹងក៏ទៅបុកអាកន្លែង buffet គេឡើងខ្ទេចពេញហ្នឹងទៀតហើយដល់ពេលដែលងើបមកហ្នឹងក៏ចង់ញ៉ាំអាហារ buffet ហ្នឹងក៏ប៉ុន្តែច្បាប់ធម្មជាតិរបស់ Up Chok គឺថាស៊ីអាហារទូទៅដូចមនុស្សអត់កើតនោះទេស៊ីបានតែគ្រឿងយន្តហើយភ្លាមហ្នឹងនៅពេលដែល Ben ហក់ចេញមកខាងក្រៅក៏ត្រូវបាន Turbine ហ្នឹងជិះឡានមកបុកផ្លោងធ្លុញជាងចូលទៅដល់កន្លែងគេលាងឡានហើយប្រែមកជាក្មេងធម្មតាវិញហ្នឹងក៏ជាប់ជើងណាកន្លែងហ្នឹងទៀតអូទៅជាមួយប៊ីត្រាតែក្តៅគេលាងឡានហ្នឹងស្រោចតែក៏បានលោកតាម៉ាហ្នឹងគប់ស្អីមកចុចបិទកុងតាក់តន់កុំអីហ្នឹងអាលួយអាលេះសាច់អស់ហើយតែយ៉ាងណាគេក៏ត្រូវឆ្លងកាត់ឯកន្លែងគេជូតសម្ងួតបែននេះវិញឡើងវិលក៏បងហើយនាំតែចេញមកដល់ខាងក្រៅហើយសាច់រឿងក៏កាត់មកខាង road crew ដែលពួកគេកំពុងតែឆែកឡាន Rustbucket ហើយគឺថាឡាននេះចាតែខាងក្រៅទេក៏ប៉ុន្តែគ្រឿងក្នុងរបស់គេនៅ MM ឲ្យថ្លៃថ្លៃទៀតហើយភ្លាមភ្លាមពួកគេទាំង3ក៏ធ្វើការ upgrade ទៅលើឡាន Rustbucket ហ្នឹងតែម្ដងកែកុនរូបរាងចុះឡើងចុះឡើងនិងបំពាក់អាវុធផងដែរនៅពេលដែលចេញលទ្ធផលមកឃើញថា Rustbucket ឥឡូវឡើងអែមដែរហ្នឹងចំណែកខាងលោកតាម៉ានេះវិញគាត់ក៏ព្យាយាម យាមតាក់ទងទៅខាងប៉ូលីសក៏ប៉ុន្តែបានផលនោះទេហើយ Ben នៅពេលហ្នឹងក៏ថាលោកតាម៉ាកុំបាក់ចិត្តមើលនេះគឺជាឱកាសល្អសម្រាប់លោកតាដូឡានឯតាហើយ Ben ក៏ Ben ពេលហ្នឹងគឺចង់លោកតាម៉ាដូឡានក៏ប៉ុន្តែលោកតាម៉ាគឺបដិសេធដោយលោកតាម៉ាបាននិយាយថា Rustbucket នេះគឺគ្មានអ្វីអាចមកជំនួសបាននោះទេវាមានចរិតលក្ខណៈរបស់វានិយាយទៅលោកតាចាត់ទុកវាដូចគ្រួសារអញ្ចឹងហើយមិនថាយ៉ាងណានោះទេគឺត្រូវតែរកវាឲ្យឃើញហើយហេងដែរម្នាក់ស្រីចាស់រត់តុងនោះក៏បានមកជួយពួកគេដោយនាងនឹងគឺបានទៅលួចឡានរបស់អាប៉ែ Roran ហ្នឹងដើម្បីមកដឹកពួកគេទៅស្វែងរក Rustbucket អីចឹងទៅហើយចំណែកពួក Road Crew នេះវិញក៏បានយកឡាន Rustbucket ដែលទើបតែកែថ្មីហ្នឹងយកទៅចេញប្លន់តែម្ដងហើយប្លន់ហ្នឹងក៏បានជោគជ័យទៀតដោយសារតែឡានហ្នឹងវាមានបច្ចេកវិទ្យាខ្ពស់ហើយពួកប៉ូលីសនៅពេលដែលត្រូវបានពួកចៅនឹងប្លន់ក៏បានប្រើ icon សុំជំនួយស្របពេលដែល Gwen កំពុងតែប្រើ satellite របស់ឡានអាប៉ែ Loren នេះក៏បានចាប់អាននៅដំណឹងមួយនឹងផងដែរនិងបានប្រាប់ទៅលោកតាម៉ាក់ហើយពួកគេទាំងអស់គ្នាក៏ធ្វើដំណើរទៅកាន់ទីនោះតែម្ដងក៏ប៉ុន្តែទម្រាំតែពួកគេបានមកដល់គឺថាពួកចៅនឹងមិនដឹងទៅដល់ណាអស់ហើយនោះទេហើយនៅពេលហ្នឹងអាបេនរបស់យើងនេះគឺគ្មានខ្វល់អីនោះទេបានទូទួលថ្មីមានហ្គេមមានអីឲ្យលេងហ្នឹងគឺគិតតែពីចុចហ្នឹងឯងស្របពេលហ្នឹងដែរ Gwen ក៏ចាប់បានពីដំណឹងមួយទៀតហើយដែលថាពួកចៅរថគ្រូហ្នឹងគឺចង់ទៅលួចអាវុធគ្រាប់មីស៊ីលនៅឯផ្លូវ highway ថ្មីហើយកញ្ញារថតុករបស់យើងក៏បានជិះតាមផ្លូវកាត់ដែលនាងស្គាល់ហ្នឹងដើម្បីទៅទីនោះតែម្ដងហើយចំណែកខាងពួកចៅរថគ្រូនេះវិញយើងក៏បានឃើញពួកគេកំពុងតែលួចគ្រាប់មីស៊ីលចេញពីរថភ្លើងមួយអញ្ចឹងទៅហើយបន្តិចក្រោយមកគ្រួសារ Tennyson ក៏ជិះមកទាន់នៅពេលហ្នឹងដែរអាប៉ែបារ៉ុនហ្នឹងក៏បានបញ្ចេញអណ្ដាតភ្លើងដុតទៅកាន់ឡាន RV របស់ខាង Tennyson ហើយនៅពេលហ្នឹងដែរ Ben របស់យើងក៏បានបើកទ្វារទាញ Omnitrix ប្រែមកជា upgrade នៅពេលហ្នឹងលោកតាម៉ាក៏សុំកញ្ញារត់តុកទុកឲ្យគាត់ជាអ្នកបើកចំណែក Ben ក៏ចូលទៅគ្រប់គ្រងដែលចាប់គ្រាប់មីស៊ីលរបស់ឡាន Rustbucket និងវាយប្រហារទៅកាន់ពួក Road Crew ក៏ប៉ុន្តែក៏ត្រូវបានអាប៉ែបារ៉ុនហ្នឹងផ្ដាច់ដៃនឹងចោលចេញពីឡាន Rustbucket ធ្វើឲ្យ Ben នឹងធ្លាក់តែគេនឹងក៏បានតោងរថភ្លើងនិងបានចូលទៅមើលជាមួយនឹងរថភ្លើងនឹងតែម្ដងហើយ Ben នឹងក៏ព្យាយាមចាត់ការទៅលើ Road Rage ជាមួយនឹង Turbine អញ្ចឹងទៅក៏ប៉ុន្តែពីរអ្នកហ្នឹងក៏នៅតែអាចរត់គេចខ្លួននិងលោតចុះពីលើរថភ្លើងនោះចូលទៅជិះឡានរបស់ពួកគេទាំងពីរនាក់ហើយ Ben ក៏ជាប់នៅលើរថភ្លើងហ្នឹងចូលទៅក្នុងរូងភ្នំបែកផ្លូវជាមួយនឹងខាងពួកចៅក៏ដូចជាលោកតាម៉ាអញ្ចឹងទៅហើយនៅពេលហ្នឹងលោកតាម៉ាក៏ចង់វាយប្រហារទៅកាន់ពួកចៅវិញផងដែរក៏ប៉ុន្តែដោយសារតែឡានហ្នឹងទំនើបបែបស៊ីវិល័យអ្នកមានអញ្ចឹងណានៅពេលដែលគាត់ចុចកុងតាក់ចង់វាយប្រហារហ្នឹងបែរទៅជាចេញឆុងកាហ្វេទៅវិញហើយនៅពេលហ្នឹងឡានរបស់ពួកគេក៏ត្រូវបានឡានរបស់ Turbine និង Road Rage ជិះគៀគៀពួកគេហ្នឹងឡើងគឺឡានហើយហើយក៏នៅពេលហ្នឹងក៏មានគំនិតល្អមួយឲ្យលោកតាម៉ាហ្នឹងជិះទៅមុខពួកគេហើយនាងហ្នឹងក៏បានទៅយកពានរង្វាន់ដែលអាប៉ែ Loren ឈ្នះទុកនៅក្នុងឡានហ្នឹងយកទៅចោលធ្វើឲ្យឡានរបស់អាប៉ែក្រហូប Road Rage បើកមកកិននិងកលាប់ពេញហ្នឹងឯងហើយភ្លាមហ្នឹងដែរយើងក៏បានឃើញ Ben ហ្នឹងគ្រប់គ្រងរថភ្លើងបើកមកតាមក្រោយយ៉ាងលឿនផងដែរនៅពេលដែលលោកតាម៉ាឃើញក៏ឲ្យទៅចាត់ការជាមួយនឹងអាប៉ែ Baron ហើយនៅពេលហ្នឹង Gwen ក៏បានប្រើវេទមន្តរបស់នាងធ្វើឲ្យតូបលក់ផ្លែឈើរបស់គេទុកចោលនៅហ្នឹងក៏បានផ្ទុះហើយផ្លែឈើទាំងអស់ហ្នឹងក៏ហោះមកបុកជាមួយនឹងឡាន Turbine ដែលធ្វើឲ្យនាងរាជកោធ្លាក់ផ្លូវផ្លោងទៅជាប់គាំងជាមួយនឹងផ្លាកប៉ាណូចរាចរណ៍ប៉ុណ្ណាណៃក៏ប៉ុន្តែនាងក៏មិនបានកើតអីផងដែរនៅពេលដែលលោកតាម៉ាបើកឡានមកនាងក៏ហក់ទៅតោងអីចឹងទៅហើយស្របពេលហ្នឹងអាប៉ែបារ៉ុននេះក៏ចង់ដំណើរការបាញ់គ្រាប់មីស៊ីលផងដែរហើយភ្លាមហ្នឹងដែរបែនហ្នឹងក៏បានបើកមកទឹមគេផងដែរនិងបានហក់ឡើងមកលើឡាន Spaghetti ស្របពេលដែល Omnitrix Time Out នឹងប្រែគេមកជាក្មេងធម្មតានៅពេលហ្នឹងបែនហ្នឹងក៏បានចូលទៅខាងក្នុងឡានបានសម្រេចហើយអាប៉ែបារ៉ុនហ្នឹងគឺឆ្ងល់ខ្លាំងមែនទែនថាបែនហ្នឹងចូលមកដល់វិធីណាក៏ប៉ុន្តែគេក៏មិនខ្វល់ផងដែរព្រោះតែបែនហ្នឹងគឺមកយឺតហើយតែ10 second ទៀតមីស៊ីលនឹងបាញ់ចាញ់ហើយហើយបែនគ្រាន់តែលឺបែនហ្នឹងភ្លាមគេក៏មានគំនិតមួយគឺថាកងតាក់មានប្រមាណដែលគេស្គាល់នៅក្នុងឡាន Spaghetti ហ្នឹងគឺគេទៅបើកវាឲ្យញ៉ៃញ៉ៃទាំងអស់ហ្នឹងហើយជាលទ្ធផលគឺថាឡាន Spaghetti ទាំងមូលប្រព័ន្ធគ្រប់គ្រងរបស់វាហ្នឹងគឺចាប់ផ្ដើមផ្ទុះសេពេញហ្នឹងឯងហើយអាការបាញ់គ្រាប់មីស៊ីលហ្នឹងក៏លែងដំណើរការផងដែរហើយបែនហ្នឹងក៏នៅតែបន្តទៅក្លុកអាប៉ែបារ៉ុនហ្នឹងតតែអាប៉ែបារ៉ុនហ្នឹងឈប់ឡានហើយបន្ទាប់ពីឈប់ឡានហើយគេក៏ចង់មកចាត់ការបែនតែក៏ត្រូវបានបែនបើកទូបាញ់តកដាក់មុខហើយបន្ទាប់មកលោកតាម៉ាក៏ចូលមកដល់នៅពេលហ្នឹងអាប៉ែបារ៉ុនហ្នឹងក៏ត្រូវបានលោកតាម៉ាចាប់ដាក់អង្គុយលើកៅអីវាយខ្សែក្រវ៉ាត់សុវត្ថិភាពនិងចុចកងតាក់បង្ហោះគេចេញទៅខាងក្រៅមិនដឹងទៅដល់ណានោះទេហើយបន្ទាប់មកយើងក៏បានឃើញ Gwen ចាត់ការទៅលើយេប៉ែ Turbine ចំណែកឯកញ្ញារត់តុរបស់យើងក៏បានទៅចាត់ការអាប៉ែក្រហូបថ្មីនឹងបានផងដែរបន្ទាប់ពីពួកគេបានយកឡាន Rustbucket នឹងត្រឡប់មកវិញហើយយើងឃើញថាលោកតាម៉ាក៏បានអរគុណទៅកាន់កញ្ញារត់តុរបស់យើងហើយនៅពេលហ្នឹងដែរអាប៉ែ Loren នោះគឺខឹងខ្លាំងមែនតើដែលកញ្ញារត់តុរបស់យើងនឹងយកឡានគេដើរអត់ប្រាប់ហើយក៏បានដើរចូលទៅក្នុងឡានបិទទ្វារក្រាំងមានណាក៏ស្រាប់តែឡានរបស់គេនឹងអាលងក្រាំងអាលួយអាលេះគ្រឿងក្រៅអស់លេងចំណែកឯលោកតាម៉ានៅវិញបែននឹងក៏បានប្រែទៅជា Exarole ជួយកែឡានរបស់លោកតាម៉ាឲ្យមកដោយដើមវិញផងដែរបន្ទាប់ពីនោះពួកគេក៏ធ្វើដំណើរបន្តទៀតអីចឹងទៅហើយមួយរយៈក្រោយមកយើងក៏បានឃើញពួកគេទាំង3នាក់បានទៅជិះទឹកកករមៀលពីលើភ្នំចុះមកក្រោមលេងយ៉ាងសប្បាយតែបែនលេងប៉ុណ្ណឹងអត់ឆ្អែតនោះទេគេក៏បានប្រែមកជា Accelerate ឡើងទៅលើកំពូលភ្នំដ៏ខ្ពស់មួយផ្សេងទៀតនៅរមៀលចុះមកខាងក្រោមហើយដោយសារតែវាលឿនខ្លាំងពេកបែននឹងក៏បានហោះស្ទុយឆក់យកនំប៉័ងពីអាប៉ែនោះយកមកញ៉ាំនិងបានមកជួបជាមួយនឹងក្មេងប្រុសម្នាក់ជាមួយនឹងម្ដាយរបស់គេហើយនៅពេលហ្នឹងក្មេងប្រុសម្នាក់ហ្នឹងក៏បាននិយាយថាម៉ាក់មិនអាប៉ែនោះវាធ្វើឲ្យខ្លួនឯងសើមចឹងហើយបែននៅពេលហ្នឹងឡើងខ្មាស់ក្មេងប្រុសម្នាក់ហ្នឹងហ្មងអូខេហើយយប់ឡើងយើងក៏បានឃើញបែនហ្នឹងប្រើប្រាស់កុំព្យូទ័ររបស់ Gwen ឆែកមើល game Sumo Slammer ដោយអត់មានការអនុញ្ញាតពី Gwen នោះទេព្រោះតែគេនឹងដឹងថាបើសុំក៏ Gwen មិនឲ្យលេងនោះដែរហើយនៅពេលដែល Gwen កំពុងតែសួរគេកំពុងតែចុចហ្នឹងក៏ស្រាប់តែកុំព្យូទ័រនឹងរលត់ផ្លឹបរួចនៅពេលនោះគេក៏បានក្តោបកុំព្យូទ័រនោះចូលទៅក្នុងបន្ទប់ទឹកបានជីងចកមួយអាច្រឡំចូលទៅចុចមើលថាវាខូចអីកុំឲ្យ Gwen នឹងដឹងអីចឹងណាបន្ទាប់ពីដឹងថាកុំព្យូទ័រនឹងខូចហើយ Ben នឹងក៏ចេញមកបបួលលោកតាម៉ែនិង Gwen នឹងឲ្យទៅធ្វើអីលក្ខណៈបែបគ្រួសារហើយថែមទាំងឲ្យ Gwen នឹងជាអ្នកជ្រើសរើសទៀតចង់ឲ្យ Gwen នឹងធ្វើអីធ្វើទៅដើម្បីប្រឡប់ Gwen នឹងកុំឲ្យដឹងថាកុំព្យូទ័រខូចអីចឹងណាហើយមានអីបន្ទាប់មកយើងក៏បានឃើញពួកគេទាំង3ដើរចេញពីរោងតែងកំណាព្យហើយ Ben នៅពេលហ្នឹងគឺថាអូយធុញចេអមហើយចំណែក Gwen វិញគឺនាងសប្បាយចិត្តខ្លាំងមែនទែនហើយនៅពេលហ្នឹង Ben ក៏បានដើរចាក់ចេញពីទីនោះមកក៏ស្រាប់តែឃើញស្លាកគេបិទនៅជញ្ជាំងថាបើខ្លាំងអាចធ្វើជាជើងឯកចំបាប់បាននោះនឹងទទួលបានប្រាក់រង្វាន់10000ដុល្លារហើយ Ben គ្រាន់តែឃើញចឹងនោះបានលុយទិញកុំព្យូទ័រសង Gwen បដ ாய் ហើយគេហ្នឹងក៏បញ្ញាប់នាំពីអ្នកនោះឲ្យទៅដេកអញ្ចឹងទៅលុះដល់ទៅពេលយប់ឡើងពីអ្នកនោះដេកអស់គេក៏បានលួចចេញមកខាងក្រៅរត់មកកន្លែងគេវាយកលាកាស WWE អញ្ចឹងណានៅពេលដែលបានមកដល់ភ្លាម Ben ក៏បានប្រើ Omnitrix Primal ជា forearm លោតចូលទៅកាន់សង្វៀនចូលទៅប្រកួតយកតែម្ដងអត់មានចោះឈ្មោះចោះអីច្រើននោះទេហើយនៅពេលដែលពួកគេចាប់ផ្ដើមវាយគ្នាគឺថាគ្មានអីពិបាកសម្រាប់ forearm នោះទេចាប់កវែងដាក់តាមដៃគឺអាប៉ែនឹងសន្លប់បាត់ហើយហើយបន្ទាប់ពីអាញាកដាប្រកាសថាគេជាអ្នកឈ្នះ Ben ក៏ចង់ទាមទារប្រាក់រង្វាន់ក៏ប៉ុន្តែអាញាកដានឹងក៏ប្រាប់ថាប្រាក់រង្វាន់ស្អីហែងហើយត្រូវប្រកួតផ្ដួលដៃគូប្រកួតទាំងអស់នៅក្នុងយុគនេះសិនណាទាំងអស់5 10ប្រកួតហើយបើមានបញ្ហាស្អីតវ៉ាទៅនិយាយមួយម្ចាស់កម្មវិធីទៅដែលមានឈ្មោះថា Grady នៅពេលដែលអាប៉ែ Grady នឹងបានដើរចូលមក Ben នឹងគឺអត់ទាន់បាននិយាយអីនោះទេដោយសារតែ Omnitrix លោតសញ្ញា time out រួចគេនឹងក៏បញ្ញាប់រត់គេចចេញពីទីនោះហក់ចូលទៅក្នុងធុងសម្រាមប្រែមកជាក្មេងធម្មតាហើយនៅពេលហ្នឹងអាប៉ែ Grady នឹងក៏មកតាមផងដែរចង់និយាយមួយ forearm ក៏ប៉ុន្តែនៅពេលដែលមកហ្នឹងក៏បានជួប Ben ងើបចេញពីធុងសម្រាមក៏បានសួរ Ben អីចឹងទៅហើយ Ben នៅពេលហ្នឹងក៏តបទៅវិញថាខ្ញុំនេះឯងគឺជាអ្នកគ្រប់គ្រងរបស់ forearm ហើយពេលហ្នឹងអាប៉ែ Grady ហ្នឹងក៏ហុចកាត business ទៅឲ្យ Ben តែក៏យកដាក់ចូលក្នុងហោប៉ៅវិញនិងបានសួរ Ben ថាតើឯងនឹងស្គាល់ forearm ហ្នឹងតាមវិធីណា Ben ក៏តបថាគេចេញមកពីណាក៏មិនដឹងដែរហើយនៅយប់បន្ទាប់យើងក៏បានឃើញ forearm ហ្នឹងចូលមកប្រកួតទៀតហើយហើយក៏យកឈ្នះទៅលើដៃគូប្រកួតរបស់គេផងដែរហើយនៅយប់ដដែលហ្នឹងយើងក៏បានមកស្គាល់ជាមួយនឹងកីឡាករពីរនាក់ដែលជាបងប្អូនអាកាពើហ្នឹងមានឈ្មោះថា Gareth Boy ចំណែកអាសក់កម្មប្រមាណហ្នឹងមានឈ្មោះថា Porcupine ដែលជាប្អូនហើយពួកគេទាំងពីរនាក់បងប្អូនគឺសុទ្ធតែឈ្នះនៅក្នុងការប្រកួតរបស់គេបន្ទាប់មកយើងក៏បានឃើញ Ben ត្រូវមកប៉ះគ្នាជាមួយនឹង Porcupine ហើយនៅពេលដែលការប្រកួតចាប់ផ្ដើម Ben ក៏បានរត់ចូលទៅបុកអាសក់កម្មប្រមាណហ្នឹងឡើងប៉ាងទៅបុកខ្សែសៃវៀននិងឡវិញគេក៏បានបង្វិលខ្លួនបុក forearm ឡើងប៉ាងថយក្រោយដូចគ្នានៅបានចូលមកពីក្រោយចាប់ Ben ជាប់តែក៏ត្រូវបាន Ben ហ្នឹងក៏ឡាប់ខ្លួនសង្កត់អាសក់កម្មប្រមាណហ្នឹងឡើងជាប់សក់នៅនឹងសងវៀនតែម្ដងហើយដោយសារតែងើបខ្លួនអត់រួច Ben ហ្នឹងក៏មកជន់អាញាកដាក៏ចាប់ផ្ដើមរាប់រួច Ben ហ្នឹងក៏បានឈ្នះនៅក្នុងការប្រកួតមួយហ្នឹងអញ្ចឹងទៅហើយក្រោយមកយើងក៏បានឃើញ Ben អង្គុយញ៉ាំ burger រីករាយជាមួយនឹងជ័យជំនះរបស់គេចិត្តក្លាយទៅជាតារាកីឡាកាយពេលហ្នឹងដែរក៏ស្រាប់តែកាពើនោះបើកទ្វារចូលមកដោយគេហ្នឹងចង់រក forearm ហើយដោយសារតែ Ben ឆ្លើយមករៀងឌឺដែរថា forearm លែងឲ្យហត្ថលេខាហើយហើយនឹងបានដេញអាកាពើនោះចេញពីទីហ្នឹងហើយភ្លាមហ្នឹងដែរអាកាពើហ្នឹងក៏បានហក់មកខាង Ben តែ Ben ក៏គេចផុតនិងរត់គេចចាក់ចេញពីទីនោះហើយភ្លាមហ្នឹងអាសកម្មប្រមាក៏បានចូលមកដល់និងបាននិយាយទៅកាន់បងប្រុសគេថាមិនទៅបន្លាចកូនក្មេងអញ្ចឹងហើយអាកាពើហ្នឹងក៏តបទៅវិញថាអើគឺជាក្មេងប្រុសដែលគ្រប់គ្រងមនុស្សដែលអាចផ្ដួលឯងលើសង្វៀនបានហ្នឹងហើយហើយនៅពេលហ្នឹងពួកគេទាំងពីរក៏សម្រេចចិត្តទៅបន្លាច Ben ដើម្បីឲ្យ Ben ហ្នឹងលែងនាំ forearm ចូលមកប្រកួតទៀតហើយពួកគេបន្លាច Ben បានហ្នឹងក៏ដោយសារតែ Omnitrix ហ្នឹងអត់មានថាមពលបើសិនជាមានវិញឲ្យស្ពៃអាពៅបន្ទាប់ពីព្រឹត្តិការណ៍ដែលពួកគេទាំងពីរបន្លាច Ben ហ្នឹងយើងក៏បានឃើញពួកគេទាំងពីរមកជួបជាមួយនឹងក្រុម gang មួយក្រុមដែលមានមេរបស់ពួកគេមានឈ្មោះថា Mr. Beck ដែលយើងអត់ទាន់បានឃើញនោះទេហើយពួកកូនចៅរបស់ Beck Beck ដែលមកហ្នឹងគឺមកគំរាមអាពីរនាក់បងប្អូនហ្នឹងថាបើមិនឈ្នះក្នុងការប្រកួតយកប្រាក់រង្វាន់នោះទេឯងត្រៀមខ្លួនឲ្យហើយទៅហើយនៅពេលហ្នឹងយើងក៏មិនដឹងថាបញ្ហារបស់ពួកគេហ្នឹងគឺជាអ្វីផងដែរអូខេហើយយប់បន្ទាប់យើងក៏បានឃើញអាកាពើ Gator Boy ក៏ត្រូវមកប៉ះគ្នាជាមួយនឹង forearm ហើយនៅពេលដែលពួកគេបានមកឈរតទល់គ្នានៅលើសង្វៀន Ben ហ្នឹងក៏បាននិយាយថាធ្វើដូចឯងហ្នឹងខ្លាំងណាស់អញ្ចឹងទៅបន្លាចកូនក្មេងឲ្យចាំមើលមកប៉ះអញវិញមើលឲ្យធ្វើមកចាំមើលអញនឹងវាយអាកប់សង្វៀនហ្នឹងមកនៅពេលដែលការប្រកួតចាប់ផ្ដើម Ben ហ្នឹងក៏បានកវែងអាកាពើទៅបុកខ្សែសៃវៀននិងចូលមកចាប់លើកជើងរាប់ក៏ប៉ុន្តែអត់បានសម្រេចនោះទេអាកាពើហ្នឹងក៏បានត្រឡប់ខ្លួនរួចនិងចូលមកចាប់គ្រា Ben តែ Ben ក៏ត្រឡប់ខ្លួនរួចវិញផងដែរនិងបានចាប់អាកាពើហ្នឹងក៏វាយប្រមាណជុំតែក៏ត្រូវបានអាកាពើហ្នឹងចាប់ក៏វាយវិញទៅបុកជាមួយនឹងបកគោរីងហើយក៏រត់ទៅបបុកថែមតែ Ben ក៏បានគេចផុតហើយអាកាពើហ្នឹងក៏ទៅបុកសង្វៀនហ្នឹងឡើងដេកហើយនៅពេលហ្នឹង Ben ហ្នឹងគឺត្រូវឈ្នះហើយក៏ស្រាប់តែប្អូនរបស់អាកាពើអាសក់កម្មប្រមាណហ្នឹងក៏ចូលមកជ្រៀតជ្រែកហើយ Ben ហ្នឹងក៏បាននិយាយថាវាមិនយុត្តិធម៌នោះទេតែអាញាក្តារហ្នឹងក៏ចូលមកនិយាយថាហើយចុះឲ្យមកប្រកួតដៃ4ហ្នឹងយុត្តិធម៌ខ្លាំងណាស់ទៅអីបន្ទាប់មក Ben ហ្នឹងក៏រៀងសេសើដោយសារតែគេត្រូវពឺពីការវិប្រហាររបស់អាសក់កម្មប្រមាហើយពីរនាក់បងប្អូនហ្នឹងក៏ចាប់ Ben ហ្នឹងខ្ទាស់រាប់តែម្ដងនៅពេលដែលអាញាកណ្ដាលរាប់ហ្នឹងអាញាកណ្ដាលក៏ស្រែកថាអត់ខ្ទាស់នោះទេក៏ដោយសារតែពួកគេទាំងពីរនាក់បងប្អូនហ្នឹងគឺគ្រាន់តែសង្កត់ពីលើហើយបន្ទាប់មក form ក៏ត្រូវបានពីរនាក់បងប្អូនហ្នឹងចាប់កវែងបុកខ្សែសង្វៀននៅពេលដែលឡមកវិញ Ben ហ្នឹងក៏ប្រើដៃទាំងគូរបស់គេបំបុកអាពីរនាក់បងប្អូនហ្នឹងឲ្យសន្លប់អីចឹងទៅហើយបន្ទាប់ពីរាប់ប្រកាសថា Ben ជាអ្នកឈ្នះហើយ Ben ហ្នឹងក៏ប្រាប់តាញាកណ្ដាលថាឲ្យលុយហ្នឹងទៅកាន់អ្នកគ្រប់គ្រងរបស់គេហើយគេនឹងក៏បានរត់គេចចាក់ចេញពីទីនោះហើយក្រោយមកបន្ទាប់ពី Ben បានទទួលសាច់លុយចេញពីអាប៉ែ Grady ហ្នឹងហើយគេក៏បានដើរមកជួបជាមួយនឹង Gareth Boy ជាមួយនឹង Porcupine កំពុងតែសុំបង្វល់ទៅកាន់អាក្រុម gang ហ្នឹងថាកុំឲ្យធ្វើបាបម្ដាយរបស់គេក៏ប៉ុន្តែពួកហ្នឹងគឺអត់ខ្វល់នោះទេបន្ទាប់ពី ពួកនឹងបានជិះឡានចាក់ចេញ Ben នឹងក៏ចូលមកសួរពីរនាក់ហ្នឹងហើយពីរនាក់ហ្នឹងក៏ប្រាប់ពីដំណើររឿងទៅថាពួកគេហ្នឹងគឺជំពាក់បំណុលទៅកាន់អាពួកក្រុម gang ហ្នឹងហើយពួកក្រុម gang ហ្នឹងក៏ចាប់ម្ដាយរបស់គេគំរាមឲ្យរកលុយសងពួកគេផងដែរហើយបន្ទាប់ពីបានឮដំណើររឿងហើយ Ben ហ្នឹងក៏ចង់ជួយក៏ប៉ុន្តែអាពីរនាក់ហ្នឹងក៏តបថាគេមិនដឹងថាម្ដាយរបស់គេហ្នឹងត្រូវអាពួកហ្នឹងចាប់ទៅដាក់នៅណានោះទេក៏ប៉ុន្តែ Ben ហ្នឹងក៏ឆ្លាតដែរបើតាមតែគេមើលទៅកាន់អាគុំតិចដែលជាប់នៅនឹងកង់ឡានដែលឡានអាពួក gang ហ្នឹងបានបន្សល់ទុក Ben ហ្នឹងក៏អាចសន្និដ្ឋានបានថាប្រហែលជាពួកគេហ្នឹងនៅកន្លែងរោងចក្រកិនឈើណាមួយក៏មិនដឹងនោះដែរហើយក្រោយមកយើងក៏បានឃើញពួកគេទាំង3នាក់បានមកដល់កន្លែងរោងចក្រកិនឈើមួយកន្លែងនៅពេលដែលគ្រាន់តែដើរចូលមកដល់ភ្លាមដោយកន្លែងហ្នឹងគេរៀបចំទុកស្រេចចាំពួកគេតែម្ដងហើយភ្លាមៗពួក gang ជាច្រើនក៏បានដើរចេញមកជាមួយនឹងអាវុធគ្រប់ដៃតែម្ដងហើយប៉ែ Beck ហ្នឹងក៏បានដើរចេញមកផងដែរនិងបានចូលមកចរចាជាមួយ Ben អញ្ចឹងទៅថាបើចង់ជួយម្ដាយរបស់ពីរនាក់ហ្នឹងត្រូវតែមានអ្វីយកមកបដូរហើយ Ben នៅពេលហ្នឹងក៏ហូតសាច់លុយរបស់គេហ្នឹងយកទៅឲ្យអាប៉ែហ្នឹងហើយអាប៉ែ Beck ហ្នឹងនៅពេលដែលបានសាច់លុយហើយគេក៏បានបង្ហាញម្ដាយរបស់ពីរនាក់ហ្នឹងដែលនាងក៏ត្រូវបានពួកវាចងផ្អោបជាមួយនឹងឈើត្រៀមកាត់ជាមួយនឹងផ្លែម៉ូទ័រកាត់ឈើមួយហើយនៅពេលហ្នឹងអាប៉ែ Beck ហ្នឹងក៏ដំណើរការជាមួយនឹងផ្លែម៉ូទ័រហ្នឹងផងដែរហើយគេក៏បានកំទេចបដាបជាហ្នឹងទៀតបន្ទាប់មកគេក៏បញ្ជាកូនចៅរបស់គេហ្នឹងឲ្យទៅចាត់ការ3នាក់ហ្នឹងទៀតនៅពេលហ្នឹងដែរពួកគេទាំង3ក៏ចាប់ផ្ដើមបើកការប្រយុទ្ធជាមួយនឹងពួកក្រុម gang បន្ទាប់ពីការប្រយុទ្ធបានចាប់ផ្ដើមបានបន្តិច Ben ក៏ត្រូវបានអាប៉ែនោះដាក់ឡើងប៉ាងហើយគេនឹងក៏បានប្រើ Omnitrix ចង់ប្រែមកជា forearm តែនៅពេលដែលប្រែ Omnitrix ធ្វើស៊ីបែរទៅជាចេញ Ditto ទៅវិញភ្លាមៗ Ditto ក៏បានបែងភាគទៅជា4នាក់ចូលទៅចាត់ការពួក gang ក៏ដូចជាទៅជួយម្ដាយរបស់អា2នាក់នោះផងដែរក៏ប៉ុន្តែ4នាក់នឹងគឺថាកម្លាំងអត់ដល់នោះទេតតែ8នាក់ទៅពួកគេអាចជួយម្ដាយរបស់អាកពើណាកម្មាបានហើយចំណែកខាងអាកពើនេះវិញក៏បានចាត់ការទៅលើពួកក្រុម gang ហ្នឹងហើយក៏បានមកជួយប្អូនប្រុសរបស់គេផងដែរហើយក្រុម gang នេះទាំងមូលគឺថាដេកលក់អស់ហើយនៅសល់តែប៉ែ Beck នេះមួយនោះទេហើយ Ben 7 8នាក់ហ្នឹងក៏ចង់ចូលមកចាត់ការជាមួយនឹងអាប៉ែ Beck ដោយប្រើកម្លាំងក៏ប៉ុន្តែគេថាទៅអត់រួចនោះទេហើយក្រោយមក Ben ទាំង7 8នាក់ហ្នឹងក៏ប្រើខួរក្បាលរបស់គេហ្នឹងម្នាក់ធ្វើនេះម្នាក់ធ្វើនោះចឹងទៅក៏អាចរួមគ្នាចាត់ការទៅលើអាប៉ែ Beck ហ្នឹងបានហើយបន្ទាប់ពីនោះព្រឹកឡើងអាប៉ែ Beck ក៏ត្រូវបានប៉ូលីសចាប់ចំណែកអាពីរនាក់បងប្អូននេះវិញក៏បានមកជុំជាមួយនឹងម្ដាយរបស់ខ្លួនហើយនៅពេលហ្នឹង Ben ហ្នឹងក៏យកសាច់ប្រាក់រង្វាន់10000ដុល្លាររបស់ខ្លួនហ្នឹងយកទៅប្រគល់ឲ្យ3នាក់ហ្នឹងនិងបាននិយាយថាពួកគេទាំង3ហ្នឹងគឺត្រូវការលុយហ្នឹងជាងគាត់ក៏ប៉ុន្តែភ្លេចគិតថាខ្លួនហ្នឹងខំប្រឹងចិត្តងាប់ចិត្តរស់ចង់បានលុយហ្នឹងដើម្បីទិញកុំព្យូទ័រសង Gwen ហើយចាំមើលពេលគេទៅជួប Gwen វិញហ្នឹងហើយនៅពេលដែល Ben បានត្រឡប់មកឡាន Rustbucket វិញជួបលោកតាម៉ាក់និង Gwen គេក៏បានស្រែកក្តែងៗថាគេមានរឿងត្រូវប្រកាសហើយនឹងក៏បានរៀបរាប់ពីដំណើររឿងទាំងអស់ហ្នឹងប្រាប់ដល់ពីអ្នកហ្នឹងអញ្ចឹងទៅណានឹងបានសុំទោសទៅកាន់ Gwen ហើយគេនឹងក៏សន្យាផងដែរថាការងារទាំងអស់របស់ Gwen ដែលត្រូវធ្វើហ្នឹងទុកឲ្យគេជាអ្នកធ្វើជំនួសពេញមករដូវក្តៅហ្នឹងតែម្ដងហើយ Gwen នៅពេលហ្នឹងឮហើយគឺរំភើបខ្លាំងមែនទែនហើយក្រោយពីពួកគេសន្យាគ្នារួច Ben នឹងក៏ចូលទៅលាងចានចំណែក Gwen ក៏ទាញកុំព្យូទ័រមកបើកដែល Ben ឃើញហើយគឺភ្ញាក់ផ្អើលខ្លាំងមែនទែននោះក៏ដោយសារតែកុំព្យូទ័រហ្នឹងគឺអត់បានខូចអីនោះទេគឺគ្រាន់តែវាត្រូវការកាយ៉ៅដៃរបស់ Gwen មកបើកវាតែប៉ុណ្ណោះមានអីចាញ់បោក Gwen បណ្ដោយហើយ Ben ឯងខំប្រឹងចិត្តងាប់ចិត្តរស់ចុងក្រោយមកធ្វើការជំនួស Gwen ពេញមករដូវក្តៅឥតអំពើហ្នឹងហើយអ្នកនរគ្នាសាច់រឿងពី episode របស់យើងគឺចប់ត្រឹមហ្នឹងហើយជួបគ្នានៅ episode ក្រោយវីដេអូក្រោយបាយជចូល Alien Foy កុំភ្លេច subscribe ម្នាក់មួយផង។